ជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះពូវិនមកដល់ផ្សារថ្មគោលហើយណាហើយទីតាំងស្រួលរកទេពុកម៉ែបងប្អូនបាទអាផ្លូវខាងក្រោយផ្សារពុកម៉ែបងប្អូនបាទដល់ចំណតឡានផ្សារថ្មគោលណាពុកម៉ែបងប្អូនបាទពូវិនពូរៀបរោគចំហើយចុះប្រដដើហើយហើយពូវិនក៏ចេញជាវីដេអូមួយវីដេអូទៅពីព្រោះចង់ឲ្យដឹងឲ្យពុកម៉ែបងប្អូនដឹងហើយក៏នេះជាស្រ័យផងរៀបដាសាយបន្តិចពុកម៉ែបងប្អូនបាទសលេងប្រែអស់ហើយនោះប៉ុនប្រវែតពួករៀបរោគហើយកុំភ្លេចជួយ like ជួយ share ទៅដល់បងប្អូនយើងនៅខាងផ្សារថ្មគោលផងបាទខាងបវែលខាងថ្មគោលប្រវែតមកដល់ហើយហើយមួយទៀតសូមពឹងបងប្អូនជួយ like ជួយ share ដើម្បីទៅដល់ជួយទិញហើយកាន់មកផ្សារទៅក៏ជួយទិញផងបងប្អូនបាទនោះនោះប៉ុនប្រវែតពួករៀបរោគចំហើយនោះហើយមួយទៀតបងប្អូនបាទតែនេះថ្ងៃដើមសប្តាហ៍ថ្ងៃច័ន្ទបងប្អូនបាទហើយហ៎អឺអឺអូជប្រាក់ធីនទៅប្រាក់អឺនេះបងប្អូនបាទនេះអឺមកដល់ផ្សារថ្មគោលហើយហើយមួយទៀតអឺអឺកុំភ្លេចជួយ like ជួយ share ផងទៅដល់បងប្អូនយើងខាងអឺទឹកដីនៅខាងថ្មគោលណាបងប្អូនបាទហើយទីតាំងស្រួលរកទេបាទនៅខាងក្រោយបេនឡានបងប្អូនហើយវីដេអូយើងខ្ញុំក៏បន្តបន្តិចទៅបងប្អូនបាទហើយប្រពន្ធខ្ញុំមួយទៀតនោះប្រពន្ធខ្ញុំនៅកដាទៅលក់ក្នុងបើខ្ញុំលក់ក្រៅចឹងណាហើយហើយពងរៀបរោបដាក់បដើបដើហើយហើយអវ៉ាន់ក៏មិនទាន់ដាក់អស់ដែរបងប្អូនបាទហើយសូមពុកបងប្អូនជួយ like ជួយ share ទៅដល់ខាងផ្សារថ្មគោទឹកដីដល់បាត់ដំបងបាទមកដល់ហើយម្សិលមិញនៅម្សិលមិញនៅបាទីមានជ័យថ្ងៃនេះមកដល់ថ្មគោលហើយបាទនេះហើយពងរៀបរោបបដើបដើហើយហើយពងរៀបដាក់មកហើយហើយមួយវីដេអូនេះក៏វែងបន្តិចទៅបងប្អូនបាទព្រមងាយបានមកថ្មគោលទេសូមឲ្យវែងខ្លួនឯងតិចទៅនោះប៉ុនពងរៀបដាក់បដើបដើហើយពវិនក៏មិនបានតែឃើញមុខដែរឬតែសំលេងបាទនេះនេះឬតាសំលេងហើយនៅប៉ុនប្រវិនពងរៀបរោគដាក់ហើយនោះនេះនេះហើយមួយទៀតពុកម៉ែបងប្អូនផ្លេចជួយ like ជួយ share ផងទៅដល់បងប្អូនយើងនៅខាងថ្មគោលណាបាទហើយទីតាំងក៏ស្រួលរកទេបាទនៅបដោយផ្លូវនេះនោះនៅក្រោយបេនឡានណាបងប្អូនបាទហើយវីដេអូយើងខ្ញុំ